រៀបសួរទាំងអស់គ្នាខ្ញុំអរគុណដែលបានមកអតិថានថាតង្វាយនេះមិនមែនក្តីលោកសង្គ្រោះយើងទេគឺការបិទណាស់អីមែនខ្លះបានបរិញ្ញាបត្របើយើងអត់ចេះដាក់តង្វាយមិនមែនថាយើងអត់សង្គ្រោះតែមែនតែអរគុណពីដែលខ្ញុំបាននិយាយពីអតិថិមុនអតិថិមុនយើងបានរៀនពីយើងរៀនរួចហើយពីម៉ារីនិងម៉ាថាយើងឥឡូវថ្ងៃនេះយើងនឹងអតិថិមុនយើងរៀនពីម្ដាយព្រះយេស៊ូវម៉ារីម៉ារីយើងម៉ារីព្រះយេស៊ូវកំពុងតែបរៀនពីអ្នកប្រុសគួយនិងជាគៀងហើយទៅម៉ារីមកសុំសម្រាប់ឲ្យមកជួបហើយយើងគិតថាយើងត្រូវតែគ្រប់ឪពុកម្ដាយព្រះគម្ពីរប្រាប់ឲ្យយើងមែនទេមែនពាក្យគោរពទេមែនទេពាក្យ honor គឺយកកិត្តិយសដល់កិត្តិយសឪពុកម្ដាយឲ្យល្អហើយម៉ារីបានហៅពេលព្រះគ្រីស្ទបានបរិញ្ញាបានព្រះគ្រីស្ទបានទទួលម្ដាយបានពេលហ្នឹងពីព្រោះយើងត្រូវទៅយកការ culture kingdom of god មុនតនាមតលិតព្រះមុនយើងយកតនាមតលិតមនុស្សយើងអូខេឥឡូវនេះយើងបានបើកនៅលូកា1:57សូមអ្នកណាអានម្ដងទៀតបុណ្យហាមបិលទៅហុកទីការកំពុងទៅនៅទៅតាមផ្លូវនោះមានម្នាក់ទូទ្រង់ថាព្រះអង្គម្ចាស់អើយទូបង្គំនឹងតាមទ្រង់ទោះបើទ្រង់យាងទៅក្នុងទីណាក៏ដោយព្រះយេស៊ូវមានបន្ទូលតបថាកញ្ជ្រោងមានរូងវាហើយសត្វហើរឬអាកាសក៏មានសំណុកដែរតែកូនមនុស្សគ្នាកន្លែងណានឹងចែកក្បាលទេលោកមានបន្ទូលតែម្នាក់ទៀតថាចូលមកតាមខ្ញុំអ្នកនោះទូលឆ្លើយថាព្រះអង្គម្ចាស់អើយសូមទ្រង់អនុញ្ញាតឲ្យជួបបង្គំទៅកប់ខ្មោចឪពុកទូលបង្គំសិនតែទ្រង់មានបន្ទូលទៅអ្នកនោះថាទុកឲ្យពួកមនុស្សស្លាប់កប់ខ្មោចពួកទីចោលឯអ្នកចូលទៅផ្សាយដំណឹងពីនគរព្រះវិញមានម្នាក់ទៀតទូលថាព្រះអង្គម្ចាស់អើយទូបង្គំនឹងតាមទ្រង់ទៅដែរតែសូមអនុញ្ញាតឲ្យទូបង្គំទៅលាពួកព្រះទូបង្គំសិនព្រះមានបន្ទូលទៅអ្នកនោះថាអ្នកណាដែលដាក់ដៃកាន់នឹងកលហើយងាកបែរទៅមើលក្រោយអ្នកនោះនឹងគួរនឹងនគរព្រះទេអតីតមុនយើងបានរៀនពីអ្នកដំបូងដែលព្រះគ្រីបានមានបន្ទូលថាសត្វកញ្ជ្រោងមានរូងរាហើយព្រះស្អប់ស្អាតមានសុខអូខេអេមហើយយើងដឹងថាព្រះគ្រីស្ទបានមានបន្ទូលថាមានន័យថាកន្លែងហ្នឹងមានន័យថាយើងតាមព្រះអត់មានការស្រួលទេគឺអ្វីដែលយើងធ្លាប់ជាការងារស្រួលពីព្រោះពេលយើងអត់ទិនជាព្រះចិត្តយើងចង់បានអ្វីយើងធ្វើតាមចិត្តយើងចិត្តយើងចង់ស្លាប់គេយើងស្លាប់គេចិត្តយើងចង់រួចគេយើងរួចគេចិត្តយើងចង់ធ្វើល្អយើងធ្វើល្អតាមរោមចិត្តយើងអាហ្នឹងឯងដូចពាក្យដូចថាវាស្រួលតាមចិត្តយើងប៉ុន្តែឥឡូវនេះអត់មានស្រួលទេ
យើងត្រូវតែតាមចិត្តព្រះហើយតាមចិត្តព្រះមិនមែនការងារស្រួលទាំងអស់ទេដូចយើងបានឃើញហើយថាព្រះគ្រីស្ទបាននិយាយចំពោះម្ដាយថាទាំងអស់នេះឪពុកម្ដាយខ្ញុំអត់ទៅមើលម្ដាយទេពួកសាសន៍ខ្មែរបានគិតថាបើយើងធ្វើអញ្ចឹងគឺមើលងាយឪពុកម្ដាយណាចូលថាខ្លះអ្វីដែលព្រះបានហៅយើងឲ្យធ្វើគឺការបំផាសូវព្រះបន្ទូលក៏មានម្នេះមានមែនគ្រាន់តែថាព្រះអង្គធ្វើដំណើរហាក់មានកន្លែងទេអត់មានថ្ងៃទេគឺបំផាខាងផ្លូវចិត្តដែរមិនមែនស្រួលទាំងអស់ទេបើយើងចង់អ្នកតាមព្រះគ្រីស្ទពីព្រោះតែនគរព្រះគ្រីស្ទនគរព្រះអង្គដែលនាមទៅលើព្រះអង្គគឺខ្លះខ្លះប្រឆាំងប្រឆាំងពីទៅនាមទៅលើផែនដីនេះពេលខ្ញុំបានបរៀនពីមុនថាអ្នកបរៀនកុំឲ្យយើងថាគេត្រូវទាំងអស់យើងចេះតែយើងត្រូវតែអនុញ្ញាតមើលគេបានបរៀនយ៉ាងម៉េចហើយទៅមើលខ្លួនព្រះគម្ពីរខ្លួនឯងខំរៀនសូត្រខ្លួនឯងនឹងថាគេខុសឬត្រូវបើគេខុសចឹងកុំតាមបើគេត្រូវអានឹងតាមកុំឲ្យយើងថាដាក់កំហុសអូអូគ្រូខ្ញុំបរៀនខ្ញុំឲ្យធ្វើចេះថាមិនខ្ញុំធ្វើចេះខ្ញុំមិនខុសទេគ្រូបរៀនខ្ញុំប្រាប់ឲ្យខ្ញុំធ្វើចឹងដោយតានាងអេវ៉ាអរពោះនឹងអ្នកបរៀនអេវ៉ាឲ្យធ្វើខុសហើយនាងដាក់បន្ទោសពោះនឹងថាព្រះថាអ្នកឯងធ្វើខុសណាសំតោខ្មែរខ្ញុំអត់ត្រូវអត់ត្រឹមទៅទេ So កុំយើងថាគេបានបរៀនខ្ញុំឲ្យធ្វើអញ្ចឹងខ្លះមិនខ្ញុំធ្វើអញ្ចឹងយើងទាំងអស់គ្នាមានគួរទាំងអស់គ្នាត្រូវតែចេះដឹងខុសត្រូវខ្លួនឯងពីព្រោះយើងទាំងអស់គ្នាមានព្រះគម្ពីរសំតោមកខ្ញុំនិយាយខ្លាំងតិចអូខេព្រះអង្គបានរើស12អ្នករួចហើយក្នុងលូកា6អូខេសាវក12អ្នកបាននៅតាមត្រង់ហើយហើយមានមនុស្សទៀតតាមត្រង់ទៀតហើយគេចង់ធ្វើអ្នកតាមព្រះអង្គទៀតអូខេអានេះឯងរឿងសាច់រឿងនេះខ្ញុំបានយកធ្វើខុសនឹងពីព្រោះខ្ញុំចង់ឲ្យអ្នកដឹងថាមានលោកគ្រូច្រើនបានបរៀនខុសដោយលោកគ្រូណាដែលនិយាយថាបើអ្នកឯងថាអ្នកបានមានព្រះវិញ្ញាណបរិសុទ្ធអ្នកឯងត្រូវតែនិយាយពាក្យប្រសាទអីតែអានឹងខុសព្រះអង្គមិនបានមានបន្ទូលចឹងសោះប៉ុន្តែមនុស្សយើងបានដាក់ពាក្យនឹងឲ្យមនុស្សខ្លះជឿថាអញ្ចឹងគឺខុសអានឹងខ្ញុំប្រសាទម្ដងទៀតតែខ្ញុំប្រសាទខុសអូខេឥឡូវនេះយើងនឹងរៀនពីអ្នកទី2ណាអ្នកទី2បានថាអ្វីអ្នកទី2បានថាសូមឲ្យខ្ញុំប្រកបថ្មីប្រកបថ្មីពុកទូគុំសិនអូខេសូមឲ្យខ្ញុំបានប្រកបថ្មីទូបង្គំពុកទូបង្គំសិនចាំខ្ញុំតាមត្រង់បានអូខេឥឡូវនេះយើងគិតថាសំណួរហ្នឹងដូចអត់អីទេព្រោះអ្នកត្រូវតែកាប់ខ្មោចឪពុកគាត់ហើយព្រះគ្រីស្ទបាននិយាយមិនតែខ្លាំងម្ល៉េះចំពោះអ្នកហ្នឹងឥឡូវនេះយើងត្រូវតែយល់ទំនៀមទម្លាប់ Jew ទំនៀមទម្លាប់ Hebrew ពេលហ្នឹងពេលឪពុកម្ដាយជានៅពួកសាសច្រើនពេលរឿងដំណាក់គេស្លាប់គឺរឿងធំដុំណា
ដោយពួកអេជីបពេលស្ដេចស្លាប់គេសង់ pyramid ណាធំមែនទេពេលខ្មែរយើងពេលមានអ្នកណាគេបានពុកម្ដាយបានស្លាប់យើងក៏មានទំនៀមទម្លាប់យើងដែរដែលកាត់ខ្មោចដែរយើងបានសែងកាត់ខ្មោចនឹងយើងញ៉ាំបាយជាមួយគ្នាយើងធ្វើច្រើនធំដុំដែរត្រូវទេនៅអាមេរិកក៏ដូចគ្នាដែរគឺសំខាន់ណាស់ដែលយើងត្រូវតែធ្វើត្រឹមត្រូវការហ្នឹងមានន័យថាយើងយកអកិត្តិយសឪពុកម្ដាយយើងពួក Hebrew ដូចគ្នាឥឡូវនេះយើងនឹងយកពួក Hebrew ពេលហ្នឹងធ្វើមិនដែរចំពោះឪពុកម្ដាយដែលបានស្ដាប់ពេលពេលហ្នឹងអត់មានទូតកោអីពេលអ្នកណាគេងាត់គេត្រូវតកាត់ភ្លាមៗហើយទៅវិញស្អុយពុកអរួយព្រិនណាត្រូវតែកាប់ឲ្យលឿនមិនចាំមកទឹកទៀតទឹកដូចយើងនៅនេះយើងអាចចាំបានទេគេត្រូវតែកាប់ភ្លាមភ្លាមហើយពេលគេកាប់ទៅគេលាងខ្លួននឹងគេដាក់អាឡូហើយគេឲ្យខ្មោចនឹងបានគេឲ្យកៅសិលិតតែអ្នកនឹងចុចចិត្តរួចទៅគេរុំចុំវិញអ្នកនឹងហាប់បាគេរុំជាមួយគ្នាយ៉ាងក្រោយហើយរួចទៅគេដាក់mer and aloe អាវ៉េដែលក្លិនឲ្យល្អលើខ្មោចនឹងពេលហ្នឹងទៅពួកជូនឹងនឹងឲ្យមានស្រីតែគេហាប់តែធ្វើចឹងច្រើនគឺអ្នកយំស្រែកឲ្យខ្មោចហ្នឹងអត់មានគ្រោះសារណាគេមានស្រីដែលធ្វើចឹងដែលជួយឲ្យយំហើយទៅមនុស្សប្រុសលើកខ្មោចហ្នឹងទៅកន្លែងកាប់ខ្មោចហ្នឹងគឺរូងអានទៅហើយទៅគេដាក់នៅហ្នឹងគេឲ្យខ្មោចហ្នឹងដេកហ្នឹងហើយទៅគេបិទរូងហ្នឹងពេលបើគ្រួសារយើងស្លាប់គេឲ្យអ្នកដែលនៅរស់ឲ្យមើលគេហៅឈីវ៉ាហ្នឹងមានន័យថា7ថ្ងៃអ្នកហ្នឹងមិនត្រូវអង្គុយនៅកៅអីអត់ឲ្យមានបញ្ជើនៅផ្ទះហៅឲ្យអត់ទៀនឲ្យ7ថ្ងៃអត់ទៀនឲ្យ7ថ្ងៃហៅកុំទៅកន្លែងណាដែលកន្លែងចូលជ្រុំមនុស្សហៅកុំកាត់សក់កុំកាច់ចោលកុំពាក់មេជាន សាកកុំពាក់អីសោះកុំស្រីស្រីកុំធ្វើផាក់ម៉ាគីយ៉េកុំដាក់ lotion កុំអោយអ្វីល្អតែយើងគិតថាជាជួយឲ្យខ្លួនល្អហើយស្រួលហើយកុំអោយដូរខោអាវកុំអោយខើបគ្នាហើយកុំអោយរួមជាមួយប្តីប្រពន្ធបើថ្ងៃហ្នឹងពេលអ្នកណាគេស្លាប់តែនៅប្រសាយើងបើម៉ៃអូយើង3អាទិត្យអូខេអានឹងទៅទៅលើគេ3អាទិត្យយើងត្រូវតែកុំធ្វើអ្វីដែលខ្ញុំបាននិយាយក្រោយពីឈីវ៉ាបើថ្ងៃហ្នឹងឬ3អាទិត្យហ្នឹងបើពុកម្ដាយយើងរួចទៅមានថ្ងៃ30ទៀតគេហៅ Shaloshim ឆ្លោះឈាមនឹងបើគ្រាន់តែគ្រួសារយើងអត់មានឪពុកម្ដាយទេ30ថ្ងៃយើងកុំទៅកន្លែងណាដែលជុំរួមជាមួយមនុស្សដែលអស់សុបាយយើងអាចជុំគេទៅរៀនអីពេលអត់មានកន្លែងអស់សុបាយជប់លៀងអីចឹងទេហើយកុំស្ដាប់
ច្រៀងដែលធ្វើឲ្យអស់សប្បាយកុំរឹមកុំទិញខោថ្មីហើយបើសម្លៀកបំពាក់នេះឯងអត់ឲ្យដូរខោថ្មីទេបើយើងចង់ដូរខោដូរអាខ្នងអោក្នុងបានតែអាខ្នងអោក្រៅត្រូវពាក់ដដែលបើយើងចង់បានខោអាក្រៅដូរអ្នកណាគេផ្សេងត្រូវតែពាក់ខោហ្នឹងហើយយើងយកពីខោអ្នកហ្នឹងហើយពាក់ខ្លួនយើងពីគេអត់ឲ្យពាក់យើងអត់ឲ្យខោថ្មីទេខាងក្នុងអោក្នុងថ្មីបានប៉ុន្តែអាខាងក្រៅកុំថ្មីកុំកាច់កញ្ចក់កុំបើកញ្ចក់វិញពេកឲ្យខំកុំពាក់ម៉ាគីយ៉េប៉ុន្តែបើនាងមានប្រពន្ធអាចពាក់ម៉ាគីយ៉េពីព្រោះគេថាតែយើងមើលយើងគេហៅគេស្អប់យើងបើនាងមានប្តីបើនាងមានប្តីអាចពាក់ម៉ាគីយ៉េហៅកុំកាត់សក់ប៉ុន្តែបើយើងជាបើឪពុកម្ដាយយើងស្លាប់វាអត់មានយើងអត់មានធ្វើអញ្ចឹងតែ30ថ្ងៃទេយើងធ្វើអញ្ចឹងមួយឆ្នាំហេអានេះទៅនាមទៅលើពួកជូពេលណាគេស្លាប់បើយើងចង់ថាយើងយកអកិត្តិយសឪពុកម្ដាយយើងជាល្អយើងត្រូវតែធ្វើអញ្ចឹងឲ្យត្រឹមត្រូវបានគេថាយើងអ្នកតំណាងដល់កិត្តិយសដល់ពុកម្ដាយយើងហើយពេលមួយឆ្នាំនឹងរួចទៅបើយើងជិះបងប្រុសជាងគេយើងទៅកាប់ខ្មាច់ឪពុកយើងហើយឥឡូវនេះសាច់វាលលីអស់ហើយនៅសល់តែឆ្អឹងយើងដាក់ឆ្អឹងនឹងនៅក្នុងប្រអប់គេហៅ Ashuary ដាក់ក្នុងប្រអប់ទៅរៀងទៅនៅធូបនៅកន្លែងកាប់ខ្មាច់នឹងវាមានធ្នើហើយដាក់មួយធ្នើមួយទៅថាបានកាប់ខ្មោចពេលនេះវា room ធំតែថាមានធ្នើច្រើនពីព្រោះគេយកខ្មោចហ្នឹងដាក់ប្រអប់ហើយទៅដាក់ធ្នើព្រោះតែមកគ្រួសារគេអញ្ចឹងឥឡូវនេះយើងទៅខាត់ធានទៅលើគេពិបាកឥឡូវនេះសួរបើអពុកយើងតឹងស្លាប់យើងមានចិត្តអូខ្ញុំចង់ទៅតាមអ្នកនេះដែរឬយើងយំសោកយើងទៅហៅយំសោកបើឪពុកយើងងឹតភ្លាមៗត្រូវទេបើឪពុកយើងងឹតភ្លាមៗយើងមិនតោងណាតោណីទេទៅមើលរੂគេមើលគេធ្វើអីទេយើងយំសោកយើងទៅហៅមានកំណត់ចង់ទៅតាមអ្នកណាគេមានគ្រូយើងទេ So how ទៅនាមទៅលើពួក Jew អពុកមិនទាំងស្លាប់ទេបើអពុកនឹងស្លាប់អ្នកនឹងត្រូវទៅនៅផ្ទះអត់មានទៅតាមអ្នកណាគេទេអញ្ចឹងមានន័យថាពេលនេះអត់មានអពុកស្លាប់ទៀតភ្លាមទេអ្នកនេះប្រហែលមើលពេល Shalom Shalom គឺពេលអាមួយឆ្នាំនឹងដែលត្រូវមើលយើងអាចទៅរៀនគេបានពាក់ធ្វើអីអស់សប្បាយឯងគឺប្រហែលពេលនឹងឯងតែអ្នកនឹងត្រូវទៅមើលការងារនឹងមួយឆ្នាំហើយអ្នកនឹងបានសួរព្រះគ្រីស្ទថាខ្ញុំចង់ឲ្យព្រះអនុញ្ញាតខ្ញុំឲ្យទៅកាប់ខ្វាច់ឪពុកខ្ញុំអានឹងមានន័យថានឹងចង់ឲ្យពេលចាំមួយឆ្នាំរួចទៅយកខ្មោចនឹងដាក់ក្នុងធ្នើរឿងយកខ្មោចដាក់ទៅធ្នើលឿនទេតែអ្នកនឹងត្រូវចាំទៅមួយឆ្នាំសូមមានន័យថានឹងតាមព្រះគ្រីស្ទពេលនេះទៅបានទេតែចាំតិចជាងមួយឆ្នាំណាត្រូវចាំតិចជាងមួយឆ្នាំបន្តព្រះបាទ
ថាបំព្រះមានបន្ទូលយ៉ាងចឹងពីព្រោះយើងមកឃើញហើយតនាមតលឹកជូហើយដើម្បីបានគេធ្វើចឹងសូមបើកម៉ាថាយ23ខ4ពីព្រោះគេចងបន្ទុកយ៉ាងធ្ងន់ដាក់លើស្មាមនុស្សជាបន្ទុកដែលពិបាកទទួលតែខ្លួនគេមិនព្រមទាំងយកមករៀបដៃឆ្កើបបន្ទុកនេះផងសោះអានេះមានន័យថាព្រះគ្រីស្ទបានប្រាប់ថាពួកផាចាផារ៉ាស៊ីនិងទនាមតលឹកជូបានដាក់បន្ទុកខ្លាំងឲ្យមនុស្សយើងបានឃើញហើយតនាមតលឹកកប់ខ្មោចឪពុកឬម្ដាយពិបាកយ៉ាងណាថាបានព្រះគ្រីស្ទថាតនាមតលឹកនឹងធ្វើដាក់ខ្លាំងណាស់អ្នកឯងដឹងទេនៅព្រះគម្ពីរនៅច្បាប់ផោះជូមាន613ច្បាប់ដែលយើងត្រូវតាមរាល់ថ្ងៃអ្នកឯងចំណាំនេះ613ច្បាប់ដែលយើងត្រូវតាមអ្វីត្រូវធ្វើពេលកើតរៀនចេះយើងត្រូវធ្វើចេះពេលចេះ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 បបាក់ណាស់ណាបបាក់ណាស់ថាបានអ្នកដែលទៅរៀនធ្វើអាចារ្យផារ៉ាស៊ីគឺអ្នកនឹងប្រកាយមេអ្នកនឹងចំណាំ613ច្បាប់អ្នកនឹងខំរៀននឹងយូរលើចំណាំច្បាប់នឹងបានធ្វើបាក់ប៉ុន្តែព្រះគ្រីស្ទបានមានបន្ទូលថាអ្នកឯងធ្វើអញ្ចឹងវាធ្វើបាក់មនុស្សខ្លាំងពេកទនាមទលឹកនឹងវាខ្លាំងពេកវាអត់ត្រឹមត្រូវទេពួកដែលនឹងពួកជូបានធ្វើអញ្ចឹងគេគិតថាបើយើងខំវាយទឹកយើងឲ្យពិបាកឲ្យខ្លាំងមានន័យថាយើងយកអកិត្តិយសឲ្យខ្លាំងគេគិតថាឲ្យយើងធ្វើផ្ដាល់សេចក្តីពិបាកឲ្យមនុស្សថែមានន័យថាយើងខំអញ្ចឹងមានន័យថាយើងស្រឡាញ់ក៏ផ្ដាល់អកិត្តិយសនឹងខ្លាំងណាស់គេគិតអញ្ចឹងវិញគេគិតថាធ្វើបាបមិនធ្វើបាបធ្វើឲ្យពិបាកថែមានន័យថាអកិត្តិយសខ្ពស់ថែណាត្រូវទេឥឡូវនេះអ្វីដែលយើងធ្វើខ្លះអាកិតតនាមទលឹកខ្លះអ្វីដែលសប្ងៃនេះដែលយើងធ្វើដែលពិបាកខ្លះដោយស្រុកចិនពីមុនມັນខ្លះកើតតកូនតែមួយកើតតកូនមួយហ្នឹងធ្វើឲ្យមនុស្សច្រើនបានស្លាប់ពេលមានកូនស្រីស្លាប់កូនស្រីហ្នឹងឬឲ្យកូនស្រីហ្នឹងចោលຕົកចោលរឹបពិនរឹបមើលពីព្រោះតនាមទលឹកតែមនុស្សយើងមិនដាក់លើមនុស្សយើងណាហើយកលែងខ្លះខ្លះស្រុកខ្លះខ្លះបានថាកូនស្រីឬប្រុសបើពុកម្ដាយថាអ្នកនឹងត្រូវការអ្នកណាត្រូវការអ្នកណាមនុស្សច្រើននៅ Middle East កូនស្រីគេបានចាប់អ្នកមួយកូនស្រីនឹងកណ្ដាលអាយុ9ឆ្នាំឲ្យការតាចាស់ពីព្រោះគ្រួសារនៅក្រសពុកម្ដាយថាកូនឯងត្រូវការតាណាកូនក្មេងសោះទនាមទលឹកមនុស្សណាធ្វើបាបគ្នានៅអាមេរិកទនាមទលឹកអ្វីដែលអត់ត្រឹមត្រូវគឺមានច្រើនពេលខ្ញុំយកទៅមួយទនាមទលឹកយកអកិត្តិយសឪពុកម្ដាយឥឡូវនេះតិចឡើងតិចឡើងណាអាកាំងគេថា individuality គឺមានន័យថាខ្លួនឯងគិតតែពីខ្លួនឯងគឺលយើងកុំសោកគិតពីគេគិតតែពីខ្លួនឯងខ្លួនឯងខ្លួនឯងមនុ
តថាយើងខ្លួនឯង identity ចេតនាគេខ្លួនឯងកំខល់គេនិយាយអីនិយាយទៅខ្វល់តែខ្លួនឯងមិនអត់ចេះយកកិត្តិយសឪពុកម្ដាយដូចពួកមុនត្រូវទេបើខុសនិយាយមកខ្ញុំអត់ភ័យទេសព្រះគ្រីបានថាអ្នកនេះបានយកអកតអធនិមទៅលើពួកជឿវាធ្វើឲ្យខ្លាំងពេកធ្វើឲ្យមើលអ្នកហ្នឹងតាមខ្ញុំមិនបានឥឡូវនេះខ្ញុំអោយអ្នកហ្នឹងរើសតាមខ្ញុំឬតាមធនិមទៅលើពួកជឿថាមិនគេបាននិយាយថាឲ្យខ្មោចកាប់អ្នកខ្មោចទៅខ្ញុំចង់និយាយពីប្រសាខ្ញុំតិចតែខ្ញុំគឺគិតចង់ធ្វើគ្រូកម្ពីពួកខ្ញុំបានមូទៅផេនសាវេញ៉ាគិតចង់ម្ដាយគិតតែជឺពីប្រកចង់ទៅរៀនហៅមាន Samsung អ្នកទាំងអស់គ្នាស្គាល់ company Samsung ហ៎ Samsung មានគ្រឿងទូរទស្សន៍ទៅនេះ TV HN ច្រើនតែ Samsung អ្នកធ្វើប្រតែខ្ញុំបានជួបMay Samsung USA គិតថាគិតចង់ឲ្យប្តីខ្ញុំមកធ្វើការពីក្រោមគិតឲ្យប្តីខ្ញុំនឹងជួយធ្វើ Samsung USA ប្តីខ្ញុំអាចកើតអ្នក millionaire ព្រោះអ្នកនឹងអ្នក millionaire គិតថាអ្នកអាចចង់ទេខ្ញុំចូលចិត្តតែឯងព្រោះគិតតែជឿព្រះដែរគិតថាគិតស្រឡាញ់ប្តីខ្ញុំនេះពេល Olympic មកហើយប្តីខ្ញុំបាននិយាយដល់គិតថាអត់ទេខ្ញុំចង់កើតគ្រូកម្ពីលគ្រូកម្ពីលអបានលុយច្រើនទេគិតសុខចិត្តអស់លុយមួយលានលានលាននឹងអាចជួយម្ដាយអាចជួយខ្ញុំអាចជួយមនុស្សច្រើនពេលគិតសុខចិត្តតាគិតចង់ធ្វើអ្នកគ្រូកម្ពីលពីគ្រូគិតស្រឡាញ់ព្រះអង្គគិតចង់រៀនពីព្រះថែដែលខ្ញុំអឺបោះបងតានាមតលឹកកេរពីព្រោះតានាមតលឹកកេរថាបងដែរយើងយើងត្រូវតអ្នកថែរក្សាម្ដាយខ្ញុំគិតសុខចិត្តឲ្យម្ដាយគិតនៅឈឺនៅយូថោះហើយពួកខ្ញុំទៅខ្ញុំនឹងគិតទៅពេលម្ដាយឈឺខ្លាំងពេកខ្ញុំសុខចិត្តយកម្ដាយមកជាមួយនៅផេនសាវេនីយ៉ានៅអផាតមិនទូញ៉ាប់អផាតមិនដែលខ្ញុំនៅគឺមានគេនេះកន្លែងក្រមទេដឹងដឹងអស់គ្នាស្គាល់ប៉ូលីសដែលមានមួយទៀតគេហៅ SWAT team SWAT team នឹងខ្លាំងជាងប៉ូលីសគឺពួកដែលនឹងគេហៅមានរោងពាក់អោអីចាស់ហើយទៅចាក់នេះអឺតែវាខ្លាំងខ្លាបាញ់គ្នាអីចឹងណាណ៎យើងឃើញនៅកុនអីចឹងស្វាត់ធីងវាខ្លាំងជាងប៉ូលីសធម្មតាអផាតមិនខ្ញុំបានមក3ដងនៅមួយឆ្នាំពីព្រោះវាមានរឿងច្រើនពួកអឺតែនៅវិហារខ្ញុំម្ដាយពួកខ្ញុំមើលជពួកជំទង់គេឲ្យពួកជំទង់មកផ្ទះអផាតមិនខ្ញុំឯងព្រោះទាំងអស់គ្នាខ្លាចខ្លាញ់ខ្ញុំនៅគេដឹងអគេទៅយកកន្លែងអផាតមិនខ្ញុំពេលណែខ្ញុំនឹងប្តីខ្ញុំមិនថាអត់អីទេសុំចិត្តលះបង់អ្វីដែលស្រួលព្រោះយើងមានគោលចង់ឲ្យប្រេះប្តីខ្ញុំកើតគ្រូកម្ពីលដើម្បីយើងអាចនិយាយប្រកបពីតុងនេះឲ្យត្រឹមត្រូវសុំចិត្តលះបង់ពេលតែយើងឃើញថាអ្នកទី2ហ្នឹងអត់សុំចិត្តលះបង់តានាមទៅលើពួកជឿតាមព្រះអង្គដែរឥឡូវនេះអ្នកទី3អ្នកទី3បានចង់តាមព្រះអង្គតែគឺត្រឹមតែសុំលាឪពុកម្ដាយឬនិយាយគ្រូសាស្ត្រអូខេខ្ញុំគិតថាពេលអ្នកនឹងសួរមានបាននិយាយអញ្ចឹងបាទ
ដូចធម្មតាបើខ្ញុំចង់ទៅទៅហៀនខ្ញុំនឹងប្រាប់ឪពុកម្ដាយខ្ញុំលាហើយខ្ញុំទៅហើយណាបើយើងទៅរៀនកន្លែងណាឆ្ងាយយើងបានលាឪពុកម្ដាយបើយើងទៅឆ្ងាយមានអ្នកណាគេដែរគេទៅតាមឯងណាហើយបើយើងទៅអាប្រហែលឪពុកម្ដាយយើងចង់ធ្វើបុណ្យធ្វើជប់លៀងអីឲ្យយើងបានសុបាយដែរមុនយើងទៅគឺការលឿនទេអត់សូវពិបាកទេតែតែដូចខ្ញុំបាននិយាយពីមុនហើយព្រះគ្រីស្ទអត់មាននៅមកកន្លែងទេព្រះអង្គដើរពីមកកន្លែងទៅមកកន្លែងទៅកន្លែងទៅកន្លែងអត់បានឈប់ទេណាឥឡូវនេះយើងឧទាហរណ៍បើយើងទាំងអស់គ្នាប៉ុណ្ណាហើយយើងកើតក្រុមហ៊ុនមួយហើយគេថាក្រុមហ៊ុននេះឯងប្រហែល10នាក់ឬ20នាក់ទៅចុះបើនេះឯងបានដើរពី LA ទៅដល់ Florida នេះឯងបាន$100,000,000ចង់ធ្វើអីយើងទាំងអស់គ្នាចង់ធ្វើណាបាន$100,000,000ខ្ញុំសឹកចិត្តដែរខ្ញុំលះបង់ខ្ញុំលះបង់ការងារខ្ញុំបាន$100,000,000ណាអូខ្ញុំនិយាយខុសបកាយចាប់ទៅមួយខ្ញុំចង់បានយើងទាំងអស់គ្នាចង់បានឥឡូវនេះក្រុមហ៊ុនយើងត្រូវតដាយើងដើរ PLA យើងដល់ Nevada ដែរណាហើយទៅយើងដល់ Utah ហើយអ្នកនោះថាអឺខ្ញុំចង់ទៅលាម៉ៃអូខ្ញុំគិតទៅនៅនេះយើងដល់ St George គិតនៅ Salt Lake សូមយើងទៅដើរនៅ Salt Lake សិនពេលទៅមកយើងទៅដើរទៀតទៅ Florida បានហើយខ្ញុំចង់ទៅលាម៉ៃអូខ្ញុំយើងគិតមិនអ្នកនោះបើយើងមានក្រុមអញ្ចឹងហើយយើងត្រូវក្រុមទាំងអស់ទៅដល់បានគេឲ្យយើងតែតែហៃឈួរទេណាតែហៃដល់ពេលហៃពេលមិនលៀបពីមុនមកដល់នេះមកលៀយើងថាហៃទៅម្នាក់ឯងទៅពួកខ្ញុំទៅហើយចុះបើអ្នកនឹងថាអូចឹងខ្ញុំទៅលៀហើយទៅចាំខ្ញុំមកជួបអ្នកឯងវិញយើងថាម៉េចយើងឲ្យគេទៅហ៎អត់ទេយើងថាបើអ្នកឯងមកដល់ជាមួយជពួកខ្ញុំអា$100,000,000ធ្វើខ្ញុំអត់បានទេត្រូវហ៎អានឹងមានន័យថាអ្នកនឹងនគរអ្នកនឹង goអ្នកនោះអំណងនឹងនឹងអមេនដូចអំណងយើងទាំងអស់គ្នាទេត្រូវទេអំណងនឹងសាវេតូចេសូចាំសាវ៉ាសាយតូចេតូចាណាអមេននឹងជាមួយយើងទេណាសូព្រះគ្រីស្ទបានមានបន្ទូលថាអ្នកណាដែលដាក់ដៃនៅនឹងកលអត់ដែលមើលទៅក្រោយអត់ដែលមើលទៅក្រោយទេមានន័យថាអត់ពីព្រោះបើយើងអត់ធ្វើអញ្ចឹងយើងធ្វើត្រង់ឯណាយើងធ្វើវាយើងធ្វើខុសហើយអញ្ចឹងមានន័យថាព្រះគ្រីស្ទបានមានបន្ទូលដល់អ្នកហ្នឹងថាបើអ្នកឯងបានគិតថាចង់មានបំណងធ្វើចេះត្រូវតែធ្វើកុំបែកក្រោយកុំងាកកុំថាអូខ្ញុំត្រូវតែធ្វើចេះមុនបែរខ្ញុំធ្វើបានណាអ្នកហ្នឹងនិយាយចឹងឯងអត់ខ្ញុំត្រូវធ្វើចេះទៅបែរខ្ញុំធ្វើបានបើចិត្តជាខ្ញុំបើខ្ញុំអ្នកនឹងបើខ្ញុំចង់ទៅលាឪពុកម្ដាយខ្ញុំរួចទៅបន្តតាមព្រះទៅលាឪពុកម្ដាយស្ងាត់ទៅរួចទៅមករត់រោតាមព្រះទៅម្បាក់សួរព្រះទៅអីណាហើយដល់ពេលមកអ្នកនឹងមកសួរគឺអ្នកនឹងចង់យល់លេះណាចង់យល់លេះប្រាប់ថាអូខ្ញុំមនុស្សល្អដែរខ្ញុំចង់តាមអ្នកដែលប្រកាយដែរពីព្រោះគាត់ឃើញព្រះគ្រីស្ទនឹងមនុស្សច្រើនមកតាមខ្ញុំមនុស្សល្អដែរពេលខ្ញុំចង់ទៅធ្វើនេះសិនអត់អីណាណាព្រះអត់អីណាអ
អ្នកនឹងចង់ធ្វើចឹងត្រូវហ៎នេះព្រោះយើងចង់នេះឪពុកដាក់យើងទៅលាទៅមានដាក់ពីខិតណាលាទៅមកវិញទៅមិនអត់មានចឹងទេចង់ឲ្យព្រះថាអាចង់ថាព្រះឲ្យអ្នកល្អព្រះអង្គដឹងចិត្តអ្នកនឹងសាវ៉ាអត់អត់អត់នឹងជាមួយព្រះទេថាអង្គព្រះមានបន្ទូលខ្លាំងណាស់ចំពោះអ្នកនឹងយើងបានរៀនពីអ្វីដែលទិនពលិបពួកជូវាខុសយ៉ាងណាដែលធ្វើឲ្យអ្នកនឹងតាមព្រះគ្រីស្ទបានឥឡូវនេះអ្វីដែលសប្តាហ៍នេះដែលយើងបានរៀនពីព្រះគ្រីស្ទដែលទិនពលិបសប្តាហ៍នេះដែលធ្វើឲ្យយើងតាមព្រះគ្រីស្ទបានទិនពលិបដែលយើងដែលសប្តាហ៍នេះដែលដែលយើងដែលយើងបានឃើញគឺខ្ញុំយកទេហោមួយមានអមេនទីហានីកាពេតយើងកត់ថាចាគ្រូកម្ពៀលបរៀនខ្ញុំពីព្រះចូលខ្ញុំអ្នកកូនជាហើយមានន័យថាគ្រូកម្ពៀលគឺលក្ខណៈគាត់នឹងឯងដែលត្រូវជាបរៀនខ្ញុំទាំងអស់គ្នាតាមបីពេលខ្ញុំមកវិហារខ្ញុំឲ្យ 10% ហ្នឹងមានន័យថាខ្ញុំជាអ្នកជាព្រះល្អហើយខ្ញុំបានសង្គ្រោះហើយអានឹងឯងខ្ញុំធ្វើល្អអានឹងឯងមានន័យថាខ្ញុំអ្នក Christian អ្នកជឿព្រះល្អត្រូវទេមនុស្សខ្លះជឿចឹងណាឲ្យតមកវិហារឥឡងដាក់ 10% ឲ្យតែអាចស្ដាប់គ្រូកម្ពៀលហៅគ្រូកម្ពៀលនឹងឯងត្រូវតម្រៀនខ្ញុំខ្ញុំធ្វើប៉ុណ្ណឹងបានហើយមានមនុស្សខ្លះគិតថាចឹងហៅឲ្យខ្ញុំគ្រាន់តែរកថាខ្ញុំជាអ្នកអ្នកមានបាបហៅខ្ញុំបានប្រាប់ repent ឲ្យស្ដីផែសុំទោសកែប្រែសុំទោសព្រះអង្គថាខ្ញុំជឿថាព្រះជាព្រះអាហ្នឹងមានន័យថាខ្ញុំអ្នកជឿព្រះល្អហើយមានអ្នកច្រើនមានអាកេងច្រើនគេហៅ Sunday Christians អាហ្នឹងមានន័យថាគ្រាន់តែថ្ងៃអាទិត្យអ្នកនឹងធ្វើការងារនឹងអស់ហើយគេថាអ្នកនឹងគឺអ្នកជឿព្រះល្អអូខេអាកេងគេហៅ Sunday Christiansតែក្លែងឯងគឺទនាមតលឹកអត់មានដោយព្រះបានអំណងឲ្យយើងធ្វើតាមឯងព្រះយេស៊ូវមិនមែនគ្រាន់តែថាខ្ញុំជាអ្នកមានបាបហើយដើរតាមព្រះប៉ុណ្ណឹងឯងទេ No matter time pain way មកបើគេយើងទាំងអស់គ្នាបានដឹងហើយថាយ៉ាងក្រោយព្រះគ្រីស្ទបានថាអីឲ្យយើងត្រូវធ្វើមានអ្នកជាចំណាំនេះខ្ញុំនិយាយពីមុនដែរអូខេអានទៅផេបេខ្ញុំបានដកខោ At the end the great commission ដូច្នេះចូលទៅបញ្ចុះបញ្ចូលឲ្យមានសាច់គ្រប់ទាំងសាច់ព្រមទាំងធ្វើបងជំនួយទឹកឲ្យដៃនៅព្រះនាមព្រះបិតាព្រះបុត្រានិងព្រះវិញ្ញាណសត្វចោហើយបងរៀនគេឲ្យតាមទេសគីរគេបានក៏អ្នករត់គ្នាផងហើយមើលគេមើលជាមួយអ្នករត់គ្នារៀនរត់គ្នាដែរអីមែនប៉ុណ្ណឹងបានតំណាងព្រះខ្លះៗយើងគេថាអូព្រះគ្រីមានបន្ទូលទៅឲ្យពួកសាវកឲ្យធ្វើចឹងអត់ទេអូព្រះគ្រីមានបន្ទូលទៅនឹងឲ្យគ្រូកម្ពៀលពីព្រោះគ្រូកម្ពៀលអ្នកបរៀនអត់ទេព្រះគ្រីមានបន្ទូលចឹងឲ្យយើងទាំងអស់គ្នាមិនមែនគ្រាន់ឲ្យតែអ្នកបរៀនឲ្យអ្នកគ្រូទេយើងត្រូវតែអ្នកថាយើងជាអ្នកធ្វើបាប
ដើរតាមព្រះហើយបរៀនគេឲ្យដើរតាមព្រះបើយើងត្រូវតែដើរតាមព្រះខ្លួនឯងយើងត្រូវតែត្រូវតែសប្បាយជាមួយព្រះខ្លួនឯងអត់មានគ្រប់គ្រាន់ទេព្រះប្រាប់ឲ្យយើងឲ្យបរៀនគេអចេះបរៀនគេចុះបើយើងនិយាយថាពេញតែខ្ញុំអត់ដឹងបរៀនគេយ៉ាងម៉េចយើងត្រូវធ្វើអីខំរៀនខ្លួនឯងគុំគ្រាន់តែមកវិហារខ្លួនឯងហើយស្ដាប់ហើយគេថាប៉ុណ្្នឹងបានហើយព្រះគ្រីស្ទប្រាប់ឲ្យយើងបើយើងចង់ជាអ្នកដើរតាមព្រះគឺដើរតាមខ្ញុំធ្វើតាមខ្ញុំហើយកើតជាអ្នកបំរៀនគេមិនមែនអ្នកបំរៀនឈោមឬនេះឬអត់ទេអត់ទេអានឹងតែនាមតលឹកមនុស្សយើងធ្វើអ្នកបំរៀនគេយើងអាចបរៀនពួកយើងយើងអាចបរៀនអ្នកចិត្តខាងយើងអាចបរៀនពួកម៉ាក់យើងយើងអាចបរៀនអ្នកណាគេដែលមកជួបយើងពួកសាវកមិនមែនឈលលើអាសនៈរហូតទេគេទៅអ្នកណាគេក៏ដោយដែរតែព្រមស្ដាប់គេនិយាយនឹងចំពោះគេបើយើងគ្រាន់តែស្រឡាញ់ព្រះតែខ្លួនឯងអត់ព្រមប្រាប់អ្នកណាគេសោះអត់ព្រមជួយបរៀនគេសោះនឹងឯងយើងអត់មានធ្វើសាវកទេយើងអត់មានដើរតាមព្រះត្រឹមត្រូវលក្ខណៈទេយើងត្រូវតែចេះជួយថែមទៀតយើងឃើញហើយដល់មកខ្ញុំខំមើលឲ្យលឿនពីព្រោះអតីតកាលខ្ញុំទៅបានហើយព្រះគេអត់ចង់ trick អត់ចង់ trick how do you say trick ប្រឆោតព្រះគ្រីអត់ចង់ប្រឆោតនៅណាគេថាមិនពេលពួកឯនោះសួរថាខ្ញុំចង់ដើរតាមព្រះអង្គដែរណាព្រះគ្រីបានប្រាប់ថាខ្លួនខ្ញុំពិបាកព្រះគ្រីបានប្រាប់តែនាមតលឹកអ្វីអ្នកត្រូវតែបោះចោលដល់តាមខ្ញុំណាបើតែនាមតលឹកនឹងខុសត្រូវឲ្យបិទឆាំងជាមួយតែនាមរកព្រះអង្គពេលព្រះអត់បិទឆោតទេបើអ្នកថាអ្នកជាព្រះមេសូមអ្នកចំណាំថាព្រះគ្រីស្ទប្រាប់ថាយើងឲ្យត្រូវចេះបរៀនគេដែរមិនមែនតែស្រឡាញ់តែខ្លួនឯងទេសេចក្តីស្រឡាញ់បើយើងគ្រាន់តែស្រឡាញ់ព្រះនឹងយើងស្រួលប៉ុន្តែព្រះបានថាអីដែលជា what are the two greatest commandmentsស្រឡាញ់ព្រះដូចជាខ្លួនយើងហើយស្រឡាញ់អ្នកចិត្តខាងបើយើងស្រឡាញ់អ្នកចិត្តខាងយើងត្រូវតែចេះបរៀនអ្នកចិត្តខាងដែរថាព្រះគ្រីស្ទថាអត់មានគ្រាន់តែយើងនឹងព្រះទេគឺអ្នកចិត្តខាងដែរយើងបានដឹងហើយថាអាចារ្យផារ៉ាស៊ីកាយណារឿងអាចារ្យផារ៉ាស៊ីនឹងព្រះធ្វើតាមអ្វីទាំងអស់តែជាមួយអ្នកចិត្តខាងអត់ស្រឡាញ់អត់ប្រៀបត្រឹមត្រូវទេហើយព្រះថាទៅនឹងឯងអាចារ្យផារ៉ាស៊ីខុសបើយើងគ្រាន់តែស្គាល់ព្រះតែម្នាក់ឯងយើងអត់គ្រប់គ្រាន់ទេយើងចេះត្រូវចេះដល់ឲ្យគេដែរពីព្រោះព្រះបានថាអ្នកណាដែលស្រឡាញ់ទ្រង់មែនគឺអ្នកនឹងឯងដែលឲ្យមកហូបទៅអ្នកគ្រៀនបើអ្នកឲ្យមកហូបទៅអ្នកគ្រៀនដូចអ្នកឲ្យមកហូបដូចខ្ញុំបើអ្នកឲ្យខោអាវទៅអ្នកអត់មានខោអាវដូចអ្នកបានដាក់ខោអាវលើខ្ញុំត្រូវហើយព្រះបន្ទូលព្រះគ្រីស្ទបាននិយាយចឹងអញ្ចឹងឯងនៅថាយើងស្រឡាញ់ព្រះគ្រីស្ទស្រឡាញ់ព្រះអង្គយើងត្រូវតែចេះស្រឡាញ់អ្នកដែលអត់មានអ្វីដែលយើងមានដែរចេះជួយគ្នាទៅវិញទៅមកសូមយើងបានរៀនឥឡូវនេះពេលខ្ញុំនិយាយពាក្យចេះគឺពិបាកខ្ញុំដឹងថាពិបាក
ថាខ្លះគេថាខ្ញុំធ្វើមិនបានទេបើយើងរៀនជ្រៅពីព្រះគម្ពីរបើយើងយល់នៃព្រះគម្ពីរយ៉ាងច្បាស់គឺតាមព្រះគ្រីស្ទពិបាកណាស់យើងធ្វើមិនបានទេដូចឧទាហរណ៍បើគេប្រាប់ខ្ញុំថាមិនថាបើនាងអត់រត់100ម៉ាយលនាងនឹងស្លាប់ចុះបើគេថាចឹងទៅណាខ្ញុំធ្វើមិនបានទេ100ម៉ាយលខ្ញុំរត់តែ1ម៉ាយលខ្ញុំចង់ងើបហើយ100ម៉ាយលខ្ញុំរត់មិនបានទេខ្ញុំធ្វើមិនបានទេចុះបើមានអ្នកណាគេផ្សេងថាមិនថាបើនាងព្រមឲ្យខ្ញុំធ្វើខូចនាងខ្ញុំនឹងអាចជួយនាង guarantee 100% នាងនឹងអាចរួច100ម៉ាយលខ្ញុំប្រហែលអូខេខ្ញុំនឹងសាកណាពីព្រោះខ្ញុំចង់មានជីវិតខ្ញុំនឹងសាកហើយនឹង guarantee 100% នឹងជួយខ្ញុំធ្វើឲ្យបានខ្ញុំនឹងធ្វើខ្ញុំនឹងសាកព្រះគ្រីស្ទមានបន្ទូលចំពោះយើងទាំងអស់គ្នាយ៉ាងចឹងឯងកូនទាំងអស់គ្នាធ្វើមិនបានទេធ្វើមិនបានទេប៉ុន្តែបងប្អូនព្រមឲ្យខ្ញុំជួយមក spend time with me ចំណាយពេលជាមួយខ្ញុំដែររៀនពីខ្ញុំរៀនព្រះគម្ពីររៀនចេះបើអ្នកមកតាមខ្ញុំមកដឹងខ្ញុំមកចំណាយពេលមកទិសខាងជាមួយខ្ញុំយេព្រះអង្គនឹងធ្វើឲ្យយើងធ្វើអញ្ចឹងបាទព្រះគ្រីស្ទ guarantee 100% បើយើងធ្វើអញ្ចឹងមែនយើងអាចតាមព្រះបានយើងអាចតាមព្រះឲ្យត្រឹមត្រូវបានយើងទាំងអស់គ្នាឥឡូវនេះព្រះអង្គសួរយើងសុខចិត្តធ្វើអ្នកនៅរៀននៅdisciple maker ធ្វើជាសិស្សធ្វើជាអ្នកបង្កើតសិស្សបានទេធ្វើជាអ្នកបង្កើតសិស្សបានទេអានឹងឯងព្រះសួរយើងយើងអត់មានកងាទៀតទេយើងអាចធ្វើបង្កើតសិស្សបានទេអូខេអាមែន